Look Joe Biden, Bansania, Dosrai Bomnol, Robonit, Tang Pichen Kosna, Bochnot, Protinita Padage, Nampi Pompey Momale. Twatch not how it, net pet one trub and tall room jam, then a rum caught Chetmanomacal Pong. Gator room jam, Bob Peach Nam and Tan Tit, Polkun, the Pisa Arab Amrit, Tim Baka Kosna, Bochnot with it. The look Protinita Padage, Praka, look Bomnol, Robonit, with night, do it Bansania. Nit said, I look Bomnol, Robocluan, Banjum Nun, women, Lola, Knum, which Nam, Pageant for Cam, Min Pratum Nol, Tetching, Dopey Mun, Prampon, Knum, which Nam, Nung women, the lab and time tips, some rap nits at a harupako, Niku Chivitinaka, some rap net mean Chivipip tip, Dai Bantic Jay Prat Rot, Mun Men, some rap net the Bantic Jay Prat, Tantaniki, Akjun, and Basak Sati. Look Joe Biden, Banship and Jolita, Niku. ជីវវិធានការដោះស្រាយបញ្ហាសម្រាប់អ្នកខ្លះតែច្រើនជ្រុលសម្រាប់មួយក្រុមផ្សេងទៀតក្រុមអ្នកសាធារណរដ្ឋបានរួមគ្នាបរិហារថាការលុបបំណុលរបស់និស្សិតជាទង្វើបំរើផលប្រយោជន៍នយោបាយហើយបង្កឲ្យមានអតិផរណាក៏ប៉ុន្តែលោកជូបៃដិនសូមឆ្លើយតបដល់ច្បាស់ថាដើម្បីជួយប្រជាពលរដ្ឋអាមេរិកក្រីក្រថ្នាក់កម្មករនិងថ្នាក់មធ្យមលោកមិនខុសទេជាពិសេសនៅចំពោះមុខក្រុមអ្នកដែលបានទៅបោះឆ្នោតបញ្ចុះពន្ធចំនួន 2,000,000 ដុល្លារដើម្បីការពារប្រយោជន៍របស់អ្នកមានខ្លាំងនិងក្រុមហ៊ុនធំៗដែលពន្យឺតដែលមិនជួយជំរុញកំណើនសេដ្ឋកិច្ចតែបានបំផោងអំណាចឲ្យមានកាន់តែធំលោកជូបៃដិនបានរំលឹកអំពីជោគជ័យថ្មីៗក្នុងការកាត់បន្ថយអំណាចសាធារណៈជាពិសេសគឺរដ្ឋាភិបាលរបស់លោកបានសម្រេចដោយពាក្យសន្យាបើទោះបីជាមានការលំបាកយ៉ាងណាក៏ដោយសូមបញ្ជាក់ថាការសិក្សានៅថ្នាក់មហាវិទ្យាល័យនៅសហរដ្ឋអាមេរិកអាចមានតម្លៃពី 10,000 ទៅ 70,000 ដុល្លារក្នុងមួយឆ្នាំជានិច្ចញយនិស្សិតអាមេរិកបានបញ្ចប់ការសិក្សាមានសញ្ញាបត្រខ្ពស់តែក៏មានបំណុលជាប់ខ្លួនយ៉ាងធ្ងន់ធ្ងរត្រូវសងរំលោះវិញនៅពេលចេញធ្វើការ